កំពេងកំប៉ោះ ឡើងស្ ពេង រួល អត់ដោះចិញ្ចឹមកូនរស់ ឡើងស្រួលសត្វនឹងមាន ហើយ ហើយ មានដោះមកពីណា សត្វនឹងមានរោម ថៃមានរោមអត់ សត្វមនុស្ស តែមនុស្សអត់មានទេចៃគេនេះ សាច់គោសម័យអង្គរ អូបងថាតាមបាត់ពីរដងហើយគ្នាយើងជួយមើល ខ្មោចបែរទេរោ អីខ្លោចឆ្នាំងដែរមានខ្លោចសាច់ណា បងណាអូនឯងចង់ញ៉ាំភាសាទៀតក៏បងធ្វើអត់ចាញ់ដែរ ចេះធ្វើម្ហូបអត់ ចាអីចែដែរគាត់ណាត់ត្រូវក្បួន ធ្វើស៊ីលូណា មកខានថតយូរឥឡូវណែនាំខ្លួនមើល សួស្តីអរគ្នាខ្ញុំបានឲ្យវាស្នា ជនីអជនី អញ្ចឹងក៏បានអូខេអញ្ចឹងទីទៀតប្រកួតគ្នាដឹងខ្លួនអត់ ចានេះគីឡូធ្ងន់ណាស់ណា អឺ អូយអត់ទេធ្វើញ៉ាំម្ដងឯងខ្លួនឯង ហើយយើងជឿជាក់បងជឿជាក់សមត្ថភាពបង គាត់ជឿជាក់ខ្ញុំក៏ត្រូវតែជឿជាក់ដែរ មានអីធ្វើនឹងគឺជា show ថ្មីមួយដែលតម្រូវឲ្យតួរបស់យើងមានអីធ្វើនឹងហ្នឹងហើយមានអីធ្វើនឹងអញ្ចឹង producer នឹងឲ្យ ingredient មកដុំទៅពួកគាត់ហើយឲ្យពួកគាត់ប្រើគំនិតច្នៃប្រឌិតដ៏អស្ចារ្យដើម្បីធ្វើម្ហូបប្រសិនបើខាងណាមានទឹកដៃល្អជាងមានគំនិតច្នៃប្រឌិតខ្លាំងជាងរសជាតិឆ្ងាញ់ជាងនោះគឺជាអ្នកឈ្នះហើយនេះគឺជាហេងវាសនាអ្នកទាំងអស់គ្នាស្គាល់គាត់ថាជាហេងវាសនាប៉ុន្តែពួកយើងស្គាល់គាត់ថាជាម៉ែស្នាជំនាញរបស់គាត់គឺធ្វើម្ហូបម្ហូបអីក៏គាត់ចេះធ្វើដែរធ្វើបានច្រើនហើយញ៉ាំបានយូរទៀត ដល់យូរពេក ឯខាងនេះវិញគឺជានីវីអ្នកទាំងអស់គ្នាស្គាល់គាត់ហើយគឺជាស្រីស្អាតប៉ុន្តែក្រៅពីស្អាតក៏គាត់ចេះធ្វើម្ហូបដែរចាំមើលមើលអ្នកទាំងពីរណាគេជាអ្នកឈ្នះ អូមកអាណៃខ្លាចធំមែនអេ បើឯងចូលខាងនោះខ្លួនឯងហ្នឹង អត់អីទេណាគេ fair គេអត់ឲ្យឆ្លោះគ្នាស្វាគមន៍មកកាន់មានអីធ្វើនឹងអេតែដៃមួយ តែមានច្រើនណាស់ ឃើញតែលើតុហ្នឹងឃើញមានអីគេខ្លះរៀបរាប់លេងលេងហ៎ មានសាច់គោមានជាតិគ្រឿងស្លាជ្រក់ស្អំខ្ទឹមបារាំងម្ទេសបង្គា បីកញ្ញាញមានប៊ីចេងមានស្ករអំបិលមានម្សៅស៊ុបមានក្រូចឆ្មាមានសាច់គោហើយនឹងម្រេច គ្រឿងទាំងអស់ហ្នឹងធ្វើស្លការីចាញ់ហ៎ ហើយចេញលំលាក់ហើយនឹងស្ងោរជ្រក់ហើយនឹងឆាមីឡើយណៃណៃយើងត្រូវធ្វើអីឲ្យខុសប្លែកកុំធ្វើម្ហូបសាមញ្ញសាមញ្ញដែលមានលើលោក តែយើងត្រូវឲ្យនេះអ្នកនៅក្រោមអីខាងវីយ៉ាងអីគាត់តេស្តដែរណាគេឆ្ងាញ់ជាងគេបានឈ្នះយ៉ាតែប្លែកពេកទៅភ្លាវ ហេ អញ្ចឹងមិញបងស្នាចូលមកគាត់ថាឃើញអាឆ្នាំងតូចឆ្នាំងធំហ៎ចានេះចង់បានឆ្នាំងតូចឆ្នាំងធំ ធំ អូអីក៏បានអញ្ចឹងយកអត់តូចទេចឹងកែចឹងអាហ្នឹងងាយទេដំបូងបង្អស់គឺឲ្យតប៉ាវឯណាគេឈ្នះអាចរើសបានមុនតោះ បាន ស្រួលអាហ្នឹង1 2 3 បីបី អូខេចានេះរើសមុនយកអីគេ OK go តោះយកធំអញ្ចឹងមកស្នាអត់តូច auto OK ដោយសារតែ content របស់យើងគឺមានអីធ្វើហ្នឹងអញ្ចឹងម្ហូបនៅលើហ្នឹងមានតែប៉ុណ្្នឹងទេឆ្នៃខ្លួនឯងទៅហើយដើម្បីយក ingredient ហ្នឹងទៅធ្វើម្ហូបបានយើងមានសំណួរនោះឃើញមានណាប្រអប់អញ្ចឹងនៅក្នុងប្រអប់ហ្នឹងមានសំណួរចម្លើយងាយងាយទេបើសិនជាឆ្លើយត្រូវនឹងមាន note នៅលើហ្នឹងឯងថាយកអីបានខ្លះ OK ចាប់ផ្ដើមបានឥឡូវណាគេមុន មុនហើយមុនហើយ កាប់មួយទឹះត្រូវថ្មកាប់មួយទឹះត្រូវដីសកាប់មួយទឹះត្រូវទឹកសមុទ្រ អីគេ កាប់ដូង អូត្រូវ OK នៅលើហ្នឹង note ឲ្យដូចជាឲ្យយកប៉ុន្មានបើមើល ឲ្យយកគ្រឿងផ្សំបានមួយ OK អញ្ចឹងយកមួយណាក៏បាន យកសាច់គោឡើងជនីវិញអានេះឃើញចិត្តសរសៃសរសៃទាំងអៀចនេះ អញ្ចឹងដាក់មួយ OK អញ្ចឹងមកស្នាជនីម្ដង និយាយសរសើរដៃគូមួយខាងទៀតយកគ្រឿងផ្សំបានពីរណាទោះបីជាគាត់ចាស់ប៉ុន្តែគាត់នៅសង្ហា អឺហើយដល់ពេលលេខឌីលអញ្ចឹង ពេញចិត្តអត់គេទៅសាពេញបើពេញចិត្តអត់គេសាពេញហ្នឹង អត់ អត់ចំណេះតែឲ្យណែហ្នឹងយកពីរ អូយសំណាងណាសុំបើមិនជនីមុន2ជនីយកគោទៅអស់បាត់ តទៀតអញ្ចឹងមកស្នាម្ដង អូអីហើយក្តិតទល់ក្តិតកាន់ដៃជើងខ្វាយខ្វាយភ្នែកមើលមុខ ទៅគេសើចទេ សុំស្អីគេអត់យល់ក្តិតទល់ក្តិតដៃកាន់ដៃជើងខ្វាយខ្វាយភ្នែកមើលមុខ ឲ្យទី2ទី1 5ដល់អក្សរចទី2គ្មាន2ម៉ាត់ ជីងចក់ ឥឡូវឲ្យហ៊ានវិញចាផ្ដើមដោយចហើយក ជញ្ជក់ជក់ម៉ា ថ្ងៃបានហើយបានហើយចោះចាញ់អត់បានទេអញ្ចឹងចម្លើយអត់ចាត់ទៅសួរសិនអត់ចាត់ទេទីក អូគូទល់គូអើយ កំពេងកំប៉ោះ ឡើងស្ ពេង រួល អត់ដោះចិញ្ចឹមកូនរស់ អីគេ អត់ដោះ ឡើងស្រួលសัตว์ សត្វអូខេត្រូវសត្វអី សัตว์នឹងមាន ហើយ ហើយ មានដោះមកពីណា សัตว์នឹងមានរោម ហើយមានរោមអត់ សត្វមនុស្ស តែមនុស្សអត់មានទេចៃគេ សត្វមានរោម សត្វនឹងមានរោម ឥឡូវបងស្នាឆ្លើយបងស្នាបានណា ingredient ហ្នឹង okay តាឆ្លើយ សាច់មាន់វាកប៉េងកប៉ោះវាដឹងធ្វើអីយកសិនណា តែអានមុន ក្មេងចាំផ្ទះចាស់ដើរលេងអាហ្នឹងធ្លាប់ដឹង អាយ៉ាធ្លាប់ដឹងតែអីគេ តែភ្លេចបាត់ អានោះស្មើអត់ដឹងភ្លេចឥឡូវឲ្យ hint ផ្ដើមដល់អក្សរស ស្វិតធ្វើ អឺ okay មួយយកហើយចានេះ មួយយកម្សៅស៊ុប បងគួយក អំពិលមួយគួរ 7អូ អាហ្នឹងបងដឹង 7គួ យួរដល់ចាស់ កាត់ចេញតែដោះ ដើរទួខ្លួនមកស្នាមាន និយាយដឹងបាត់ហើយប៉ុណ្ណឹង ទួខ្លួនអីគេអីគេអត់តែអត់និយាយអត់ឲ្យ បក្តា Okay តោះបាន អូយហើយបោះចានីឡើងល្អល្អឲ្យចាប់បាននេះនេះស្ងោជ្រក់ត្រូវហ្មងនេះខ្ទឹមបារាំងឯងស្ងោជ្រក់ឯងនេះខ្ទឹមបារាំងខ្ទឹមបារាំងឯងស្ងោជ្រក់ឯងខ្ទឹមបារាំងឯង ហើយ ណាស្ងោជ្រក់ត្រីខ្មៅស្រអែមក្បាលផ្អែមកន្ទុយសាបអំពៅ ចូលដាក់មកគេ អាយជូអាយជូ ខ្ញុំប្រាប់ហើយថាគាត់ចាស់តែគាត់មានគុណភាព យកបាន2ទុកឲ្យអានេះឲ្យចានីស្ងោជ្រក់ដាក់ស្អំយើងយកឲ្យយកមីស្បៃនេះឲ្យមានបន្លែតិច ពេលរឿងអាម៉ាស់ខ្លួនឯងមួយ និយាយរឿងអាម៉ាស់ហ្នឹងតតែអ្នកដែលនឹងទទួលយកបានដែរបានយក ខ្ញុំមកធ្លាប់ស្វងវាយគេ ស្វឹងវាយតែគេនៅណាឈប់សួរ detail សិន គេវាយពួកម៉ាក់ខ្ញុំមុន អញ្ចឹងវាយគេវិញទៅអឺនារីខ្លះអញ្ចឹង okay ទៅមកទេគ្រាន់តែ stay true អូ okay ហើយ ឥឡូវណាគេឆ្លើយត្រូវឲ្យអ្នកហ្នឹងហ្មង ចឹងសល់តែមួយឯងស៊ីមួយចានសល់មួយចាន ឥឡូវឲ្យអត្ថភាពចានីមុនទៅអី ខ្ញុំដឹងខ្ញុំដឹងគេដែរខ្ញុំដឹងអូ យត់លេង ជលៀតាមពិតមែនតើបើឲ្យត្រូវហ្មងខ្ចោចៅខ្ចោដោយសារវានៅឲ្យស៊ីហើយនៅដែរ ព្រោះលៀសវាញ៉ាំទៅវា ណាអញ្ចឹងចានីយកបាន2មុខមួយឆ្នាំបានតែមួយឯង យកស្អាត យកស្អំឥឡូវចានីយកម្ទេសមួយនៅសល់ស្អំជាមួយម្រេចហ្នឹងយកមួយណាសម្រាប់ចិត្ត ទុកឲ្យអានេះឲ្យចេនីស្ងោជ្រក់ដាក់ស្អំស្ងោជ្រក់ ដល់ពុំប្រកាន់វគ្គធ្វើមហោ បងតាត់អាចឆ្នាំមើលខាងពី3កញ្ចប់ឆា3ដង មានអីទៅតា ទូមួយម្នាក់អ្នកមកភ្លក់ទៅមនុស្សម៉ាអ្នក ប្រហែលជា5 6នាក់ ចាំមួយនាក់ហ៎ បាទ ទៅណាខ្ញុំមិនដឹងទេនេះខ្ញុំមិនដឹងទេខ្ញុំឈប់ធ្វើស្ងោជ្រក់អីព្រោះដោយសារអីស្ងោជ្រក់អត់ប្រើទឹកត្រីអត់ឆ្ងាញ់ទេ ព្រោះហើយបងនេះគ្រាន់តែស្អីតែក្តៅពីអស់10នាទីបាទ ពេលនេះខ្ញុំកំពុងតែវិលទៅរកអតីតកាលហើយខ្ញុំកំពុងតែនៅសម័យអង្គរតើអ្នកទាំងអស់គ្នាធ្លាប់ឃើញដែរទេ គឺម៉ាញ់កោម៉ាញ់កោមានឆ្នាំងអគ្គិសនីដែរអឺហើយនេះខ្ទឹមសហើយមិនបានអីធ្វើម្ហូបអត់មានទឹកចងទៀតអត់អីគ្រប់យ៉ាងទៀតទៅ មានអីធ្វើហ្នឹង វគ្គក្រោយមាន sponsor ខាងភេសជ្ជៈបើកម្លាំងអីចឹងយកមកធ្វើម្ហូបវិញហើយយកបត់បនបត់អីចឹងចានេះធ្វើអីដាក់ក្រូចឆ្មាច្បាច់ធ្វើទៅដាំម្រេច រឿងខ្ញុំ ជូរងាប់អី រឿងខ្ញុំគ្រូសាខ្ញុំ តែខ្លាចតែពេលវាស្អប់អាក្លិនហ្នឹងអាក្លិនហ្នឹង រើសវិញអូចូលម៉ែអ្នកណាភ្លុកមកចានេះមើលហើយធ្លាក់ដល់ក្រោម មិនបានត្រូវអត់មានเพลงហា ក៏សាច់ឡៃចានេះសាច់អីគេហៅគេសាច់អី អូយសាច់ស្អីក៏បានដែរ សាច់យូ អឺអត់មានเพลงចានេះយ៉ាជាប់ឆ្នាំង ដាក់ទៅអឺខ្លោច នេះគេមានអីទ្រាប់តានេះ ឆ្នាំងហ្នឹងថតបានតែមួយវគ្គហ្នឹងទេមើល លើក្រោយដាក់ឆ្នាំងហ្នឹងដដែល គាត់ចេញមីប៉ុណ្ណេះឈ្នះបាត់ហើយ អូណែមើលគេថយផ្សាយមកលេបលយហ្នឹង ខ្លាញ់ឡើង3កញ្ចប់ អាយ៉ាចានេះពងសមាធិ អត់នឿយមិនបានត្រូវដាក់เพลงឲ្យនេះខ្ញុំអត់យល់អាណាគេស៊ីកើត កណាទៅដល់នេះនៅស្បៃនេះទៀតធ្វើមិនទៅបាត់ចឹង ដល់ពេលអញ្ចឹងនឹកឃើញដល់ហៀនឹកឃើញដល់អ្នកប្រឡង Master Chef ហ៎ like how គេយ៉ាងហោចណាស់គេក៏មានគ្រឿងអីដែរអូ ប៉ុន្តែគ្រូក្បាលគេត្រូវគិតថាត្រូវធ្វើអីភ្លាមភ្លាមយល់អត់ ដាក់មួយ សាច់ទៅដល់តែកុំភ្លេចណាត្រូវដាក់ឈ្មោះម្ហូបឲ្យខ្លួនឯង សាច់គោសម័យអង្គរ តែខ្ញុំមិនឃើញហេវិសាដល់អីក្អមប្រវត្តិអី របៀបដែលខ្ញុំធ្វើនេះគឺជាក្អមបែបសម័យបុរេប្រវត្តិអាយ៉ា សាច់គោសម័យអង្គរ អូបងថាដាក់បើពីរដងហើយគ្នាយើងជួយមើល ឧតំងហ្នឹងនេះ បងមែន ស្មានមើល ខ្លោចបែបនេះ អីខ្លោចឆ្នាំងដែរមានខ្លោចសាច់ណា បងណាអូនឯងចង់ញ៉ាំសាទៀតក៏បងធ្វើអត់ចាញ់ដែរបងគ្រាន់តែឆ្នាំងមួយហ្នឹងលាងបាក់ដូលាង លងតំណង ឧតំងម៉ែ វ៉ាវអត់អីរបស់គេយ៉ាបងស្នាចិត្តហើយ អឺ អូបងស្នាចេញជារូបរាងមីឆាយ៉ាចេញនេះភ្លក់អីមិនដែររសជាតិមួយនាទីចុងក្រោយមួយនាទីចុងក្រោយ បងមន់ជៀនខកោងាប់អាងប្រហែលនាទីហ្នឹង So good. Oh my God, that's so good. 30វិនាទីចុងក្រោយ យ៉ា 4 3 7 6 បាយហត់ទេយកនេះយកយក 4 3 2 1ឥឡូវម្ហូបរួចរាល់អញ្ចឹងដល់ពេលបញ្យល់ហើយថាម្ហូបនឹងមានឈ្មោះអីការធ្វើនឹងមិនខ្លះអូខេតា មីឆា ឆ្ងាញ់មហាឆ្ងាញ់នៅក្នុងនេះគឺមានមីចំនួន2ប្រភេទហើយពងមាន់នេះគឺយើងជៀនជាមួយស្អំហើយនឹងអំបិលខគោខ្ញុំមានបំណងធ្វើឲ្យប្រៃព្រោះមីខ្ញុំអត់សូវប្រៃអញ្ចឹងពេលញ៉ាំយើងច្របល់ពងនឹងចំនួនអំបិលបាន សាច់គោដុតសម័យអង្គរពុទ្ធ design ណាអ្នកគ្នាអានេះអត់មានខ្លែមានអីយើងត្រូវការតែភ្លើងដែកនិងឆ្នាំងដែកនិងហើយយើងប្រើមួយគល់ស្លឹកគ្រៃស្លឹកក្រូចសើចដាក់វាទ្រាប់ឲ្យដាក់សាច់គោពីលើប៉ុន្តែសាច់គោយើងច្បាច់លាងមួយក្រូចឆ្មាសិន កណ្ដាលគោឥឡូវយើងមានគណៈកម្មការ5នាក់ចាំឲ្យបន្ទុកអូខេ ភ័យហ្នឹងអារម្មណ៍គ្នាភ្លក់ភ័យហ្នឹង សុំលើ impression សិន អូនឯងដឹងកំពុងញ៉ាំសាច់គោហ្នឹងឈ្មោះមុខម្ហូបហ្នឹងអីគេអត់សាច់គោសម័យគោតោះឲ្យខណាចេះនេះ ហើយបង អូខេអត់ប្រាប់ខាងណាដល់អញ្ចឹងសាច់គោសម័យគោបានមួយអូខេតទៀត អុយនេះបងភ័យឡើងយកអត់ដៃហ៎ ឆ្ងាញ់ពេកឆ្ងាញ់ពេក អូយក៏តែគោទៅពីអត់តន់អស់ហើយលោកវាអត់ចប់ អានេះរៀងសាតិចអា អូខេអញ្ចឹងមីឆ្ងាញ់ស្អីភ្លេចបាត់ហើយបានមួយស្មើគ្នា មួយមួយដល់គឺរូបមាន អានេះបង អូខេបងស្នាក៏ប្រាប់ថាធ្វើឲ្យតែប្រៃជាតិដិតដិតអី ឃ្លានលើពីដេកមកគេមកឲ្យធ្វើម្ហូបឯណាអត់ចូលលេ មីស្អីគេភ្លេចទៅណា មីឆាមអាចឆ្ងាញ់ មីឆ្ងាញ់មកឆ្ងាញ់បាន2សាច់គោបាន3ចឹងអ្នកឈ្នះគឺចានេះ អូហ្នឹងគឺបកទេអាណាណាញ៉ាំ ពីណៃសម្រាប់អ្នកចាញ់គឺលាងចាន